សូមជូនរឿងដំណើរដើរសមុទ្ររបស់ស៊ីនបាទភាគទី2ហ៊ីនបាទបានស្លៀកពាក់យ៉ាងសមរម្យចេញដំណើរតាំងពីព្រលឹមស្រាងស្រាងសំដៅទៅលំនៅឋានដ៏ស្កឹមស្កៃរបស់ស៊ីនបាទហើយស៊ីនបាទបានទទួលគាត់យ៉ាងរាក់ទាក់ដោយកាយវិការស្និទ្ធស្នាលបំផុតនៅទីនោះក៏មានភ្ញៀវបានមកជប់លៀងដូចថ្ងៃមុនជាបន្តបន្ទាប់ដែរហើយនាំគ្នាចូលទៅហូបយ៉ាងសប្បាយក្រោមសំឡេងស្នូតន្ត្រីយ៉ាងពិរោះរណ្ដំលុះចប់ការជប់លៀងស៊ីនបាទក៏បានចាប់ផ្ដើមនិយាយរឿងផ្សងព្រេងរបស់ខ្លួនជាលើកទី2ប្រាប់អ្នកទាំងអស់គ្នាម្ដងទៀតគេក៏បានចាប់ផ្ដើមនិយាយថាជំរាបសួរលោកម្ចាស់ទាំងអស់គ្នាដំណើរតាមផ្លូវសមុទ្រលើកទី2របស់ខ្ញុំនេះហ่ะខ្ញុំជឿថាវាស័ក្តិសមចំពោះការយកចិត្តទុកដាក់ស្ដាប់របស់អស់លោកណាស់ព្រោះវាគឺជាការផ្សងព្រេងដល់គ្រោះថ្នាក់និងចម្លែកទៀតផងអញ្ចឹងសូមអ្នកទាំងអស់គ្នាចាំស្ដាប់ទាំងអស់គ្នាចុះស៊ីនបាទក៏ចាប់ផ្ដើមនិទានអំពីដំណើរលើសមុទ្រលើកទី2របស់ខ្លួនដូចតទៅនេះក្រោយពីការរស់នៅដ៏ស្ងៀមស្ងាត់នៅក្នុងទីក្រុងបាដាតមិនយូរប៉ុន្មានជីវិតដ៏ទំនេរបានធ្វើឲ្យស៊ីនបាទកើតក្តីនឿយណាយចំណង់ជួញដូរផ្លូវឆ្ងាយតាមផ្លូវសមុទ្រក៏ចាប់ផ្ដើមទន្ទ្រានក្នុងអារម្មណ៍របស់ស៊ីនបាទសាជាថ្មីគេក៏បានជឿទិញចំណេញណាដែលសមនឹងការជួញដូររបស់គេហើយចេញដំណើរម្ដងទៀតជាមួយនឹងពួកឈ្មួញដែលមានចិត្តស្មោះត្រង់ស៊ីនបាទចោះសំពើប្រភេទល្អល្អផ្ញើវាសនាលើព្រះជាម្ចាស់នៅតាមផ្លូវហើយធ្វើការដោះដូររបស់របរកាក់កបល្អណាស់ថ្ងៃមួយសំពើបានឈៀងចូលកោះមួយទៀតធំក្រាន់បើដែរដើម្បីរកទឹកសាបទុកបំរុងប្រើប្រាស់លើសំពើដើម្បីឲ្យអ្នកសំណើបានសម្រាកលំហែកាយផងនៅលើកោះនោះត្រៀបត្រាទៅដោយផ្លែឈើហូបផ្លែតែគ្មានឃើញស្រមោលមនុស្សម្នាក់សោះឈ្មួញមួយចំនួនធំដើរកំសាន្តតាមមាត់ជ្រោះខ្លះបេះផ្លែឈើហូបតាមចំណង់ចំណូលចិត្តរៀងៗខ្លួនចំណៃស៊ីនបាទបន្ទាប់ពីដើរមួយសន្ទុះអស់កម្លាំងក៏យកចំណីនិងស្រាដែលដាក់តាមខ្លួនយកមកហូបក្បែរមាត់ជ្រោះត្រូវខ្យល់រហើយរហើយក៏ទន់ត្របកភ្នែកហើយទំរេតលើវាស្មៅពុំដឹងដេកលក់អស់ប៉ុន្មានម៉ោងពេលបើកភ្នែកឡើងវិញស្រាប់តែឃើញស្ងាត់ជ្រៀបសំពៅចេញទៅបាត់អស់តាំងពីអង្ការគេក៏បានក្រោកមើលជុំវិញខ្លួនកន្លែងណាក៏គ្មានឃើញអ្នកចំនួនដែលមកពីទីក្រុងប៉ាសូរ៉ាជាមួយគ្នានោះដែរពេលគេរត់ទៅមាត់សមុទ្រគេឃើញសំពៅនៅលឹមលឹមខាងមុខឆ្ងាយឆ្ងាយសែនឆ្ងាយស៊ីនបាទបងអង្គសំលេងបន្តិចហាក់នឹកឃើញវេលាដល់ខ្លោចផ្សារហាក់នៅថ្មីថ្មីអស់លោករំពឹងគិតមើលទៅធ្លាក់ក្នុងស្ថានភាពដូច្នោះតើស៊ីនបាទខ្ញុំស្លន់ស្លោយ៉ាងណាសឹងថាការឈឺចាប់នៅពេលនេះគឺសឹងនឹងស្លាប់ប្រសើរជាងស៊ីនបាទស្រែកយំតែម្នាក់ឯងលើកោះតបក្បាលខ្លាំងៗប្រមៀលខ្លួនលើដីអារម្មណ៍ពោពេញទៅដោយវិបដិសារីហើយស្ដីបន្ទោសខ្លួនឯងដែលមិនព្រមរៀងចាប៉ុន្តែអ្វីៗវាហួសបាត់ទៅហើយគេស្ដាយស្រណោះប៉ុន្តែក៏ឥតប្រយោជន៍ដែរមានតែផ្ញើវាសនាជាមួយព្រះជាម្ចាស់នៅលើកោះនេះតែប៉ុណ្ណោះស៊ីនបាទបានឡើងទៅលើដើមឈើធំមួយខ្ពស់ជាងគេមើលទៅលើចុងឈើហើយពិនិត្យជុំវិញយ៉ាងម៉ត់ចត់ក្រៃមានសង្ឃឹមបានខ្លះដំបូងមើលទៅឃើញទឹកជាប់ដក់នឹងជើងមេឃប
បន្ទាប់មកនៅខាងដីកោះនោះស្រាប់តែភ្នែកគេដូចជាឃើញអីនៅខាងមុខគេក៏សម្រោតចុះមកដីប្រមូលស្បៀងតិចតួចដែលនៅសល់រត់ទៅមុខយ៉ាងលឿនរត់បានមួយសន្ទុះធំទៅដល់វត្ថុដែលខ្លួនបានឃើញពីលើចុងឈើគឺជាដុំអ្វីមួយយ៉ាងរាងរង្វង់ធ្នូតែធំខ្ពស់ណាស់គេក៏បានលូកដៃស្ទាបមើលឃើញវារាងរលោងរលោងសាច់ម៉ត់ស្ទាបរួចដើរក្រឡឹងមួយជុំក្រៃមានរូងអាចចូលទៅខាងក្នុងបានតែវាគ្មានច្រកចូលនោះទេកន្លែងណាក៏ស្អាតចេះគ្មានស្នាមអ្វីបន្តិចឡើយចុងក្រោយបងអស់ស៊ីនបាទប្រឹងឡើងទៅខាងលើមើលតែឡើងមិនរួចព្រោះគ្មានកន្លែងណាអាចឲ្យគេច្បាមឡើងបានទេហើយរៀងរង្វង់វាមើលទៅប្រហែលជា50ជំហានឯណោះកំពុងតែនឹកឆ្ងល់នឹងវត្ថុចម្លែកនោះផងស្រាប់តែមេឃងងឹតស្លុបហាក់ដូចជាមានផ្ទាំងពពកហើរមកបាំងព្រះអាទិត្យប៉ុន្តែភ្លាមៗនោះគេភ្ញាក់ផ្អើលជាខ្លាំងពេលងើយមើលទៅលើការពិតដែលនាំឲ្យផ្ទៃមេឃងងឹតនោះគឺមកពីបាក់សីដ៏ធំមួយសម្បើមកំពុងហើរតម្រង់មករកគេហើយស្លាបទាំងគូរបស់វាបាំងអស់មួយជ្រុងមេឃពេលនោះស៊ីនបាតនឹកឃើញដល់សត្វអន្ទ្រីដែលពួកនាវឹកចំណាំនិយាយហើយគេក៏នឹកឃើញថែមទៀតថារង្វង់មូលរៀងធ្នូដែលគេកំពុងតែដើរក្រឡឹងមើលអំបញ្ញមិញនេះគឺជាសុតរបស់វាគេនឹកស្មានមិនខុសមែនមហាបក្សីបានមកដល់ហើយវាបានបន្ទាបខ្លួនក្រាបលើសុតដ៏ធំវាអត់ឃើញស៊ីនបាតនោះទេព្រោះស៊ីនបាតបានអែបខ្លួនពួននៅក្រោមសុតរបស់វាឆ្ងាយពីនោះជើងម្ខាងរបស់បក្សីផ្ដេកចំពីមុខរបស់ស៊ីនបាតម្រាមមួយមួយប៉ុនដើមឈើគំនិតថ្មីមួយបានផុសឡើងស៊ីនបាតក៏បានលាក្រណាត់ឆ្នូតក្បាលរបស់គេចងផ្អោបខ្លួនឯងចូលនឹងជើងរបស់សត្វបក្សីនោះហើយសង្ឃឹមថាថ្ងៃស្អែកពេលដែលវាចេញទៅរកចំណីវានឹងនាំគេទៅដល់ដីគោកវិញគ្រាន់តែព្រះអាទិត្យរះភ្លាមសត្វអន្ទ្រីយក្សដ៏ធំនោះក៏បានងើបឈរឡើងទៅទះស្លាបហើរយ៉ាងខ្ពស់ដល់ថ្នាក់មើលចុះក្រោមលែងឃើញលែងចំណាំអ្វីទាំងអស់មួយសន្ទុះវាក៏បោះមួយសន្ទុះក្រោយមកវាក៏បោះពួយចុះមកលឿនស្លេវធ្វើឲ្យស៊ីនបាតប៊ីសតែសន្លប់ទៅហើយវាបានចុះសំចតទៅលើកោះមួយទៀតហើយទម្លាក់ជើងដល់ដីភ្លាមស៊ីនបាតប្រញាប់ស្រាយចំណងរបស់គេកិច្ចខ្លួនចូលក្នុងកន្លៀតថ្មបាត់រួចឃើញអន្ត្រីនោះទៅចឹកពោះបានមួយក្បាលប៉ិនគល់ឈើហើយពំហើរឡើងទៅលើអាកាសរកសមុទ្រវិញស៊ីនបាតមើលជុំវិញខ្លួនព្រោះកន្លែងដែលបាក់សីចុះចតគឺជាជ្រលងភ្នំដ៏សែនជ្រៅព័ទ្ធជុំវិញទៅដោយភ្នំខ្ពស់ខ្ពស់កប់ពពកហើយបែមើលជាជាងភ្នំទីណាក៏មិនឈរត្រង់ត្រដែតដូច្នោះស៊ីនបាតត្រូវជួបរឿងអណ្ដើកអាធម៌ថ្មីមួយទៀតហើយបើធៀបជាមួយនឹងកោះដែលទើបតែផុតចេញមកទីនេះគឺគ្មាននរណាក្រាន់បើជាងនរណានោះទេស៊ីនបាតប្រញាប់ស្រាយចំណងគេចខ្លួនចូលក្នុងកន្លៀតថ្មអន្ត្រីមិនបានឃើញស៊ីនបាតនោះទេពីព្រោះវារវល់តែសម្លក់សម្លឹងពោះដល់កាយសាហាវមួយក្បាលរួចហើយអន្ត្រីនោះក៏បានចឹកពោះមួយក្បាលប៉ុនគោឈើនោះពំហើរឡើងទៅលើអាកាសរកសមុទ្រវិញស៊ីនបាតដើរតាមជ្រលងភ្នំឃើញគ្រាប់ពេជ្ររាយប៉ាយពាសពេញមានធំមានតូចដែលពីដើមមកមិនដែលមានអ្នកណាជួបប្រទះសោះកំពុងតែជក់ចិត្តត្រជាក់ភ្នែកនឹងដុំពេជ្រដូច្នោះផងស៊ីនបាតសម្លឹងមើលទៅឆ្ងាយបន្តិចស្រាប់តែតក់ស្លុតញ័រជង្គង់ទៅវិញគឺវងពោះបានវាមកពពាក់ពពូនពេញរូងភ្នំធំធំប៉ិនគោឈើសឹងថាអាខ្លះអាចស៊ីដំរីបានក៏មានពេលថ្ងៃពួកវាគេចពីភ្នែកអន្ត្រីយប់ឡើងអន្ត្រីដេកទើបវាហ៊ានចេញមករកចំណី
ស៊ីនបាតក៏ចូលទៅសំងំក្នុងរូងមួយដ៏តូចល្មមខ្លួនអាចលូនចេញចូលបានដើម្បីទាញថ្មខ្ទប់បាំងកុំឲ្យពស់ចូលមកតាមរួចគេក៏យកស្បៀងដែលនៅសេះសល់ហូបចំអែតក្រពះទៅស៊ីនបាតសំងំញាក់ខ្លួនទៅត្រើកដោយកូនសត្វធ្លាក់ទឹកគ្មានបានដេកបានពួនមួយស្រលេតនោះទេសំងំស្ដាប់តែសូរភិតភិតរបស់ពស់ដែលវាបញ្ចេញមកតាមមាត់ភ្លឺឡើងស៊ីនបាតផ្ទៀងត្រចៀកស្ដាប់លែងឮសូរសំឡេងពស់ទើបគេហ៊ានចេញមកក្រៅគ្រប់ជំហានស៊ីនបាតដើរជាន់លើក្របពេចពេញដីតែដោយភាពតក់ស្លុតនិងអស់សង្ឃឹមក្នុងជីវិតធ្វើឲ្យគាត់លែងចង់មានចង់បានអ្វីទាំងអស់ដោយអត់ងងុយប៉ុន្មានយប់ហើយគាត់ក៏ដេកលក់ទាំងអង្គុយលែងដឹងខ្លួនស្រាប់តែពេលភ្ញាក់ឡើងក្រញែងក្រញាងឮសូរសំឡេងអ្វីធ្លាក់ពីលើកំពូលភ្នំមកស៊ីនបាតស្ទុះក្រោកទៅទាំងសើងមើងឃើញជាដុំសាច់មួយដុំហើយជាបន្តបន្ទាប់ក៏មានសាច់ជាច្រើនដុំទៀតកំពុងតែរមៀលពីលើចុះមកតាមជញ្ជាំងភ្នំដែរការពិតទៅនេះគឺជាមធ្យោបាយរបស់ពួកឈ្មួញមួយចំនួនក្នុងការផ្សងព្រេងយកពេជ្រពីជ្រលងភ្នំដ៏ជ្រៅនិងគ្រោះថ្នាក់នេះពេលរដូវថ្មាតមានកូនពួកគេបោះសាច់ទាំងដុំទាំងដុំឲ្យចំកន្លែងដែលមានគ្រាប់ពេជ្រហើយគ្រាប់ពេជ្រនោះនឹងដោតចូលទៅក្នុងសាច់នៅពេលដែលពួកថ្មាតបោះពួយពីលើឆាបយកចំណីនៅឯបាតជ្រលងទៅបញ្ចុកកូនរបស់វានៅលើកំពូលភ្នំខ្ពស់ពួកឈ្មួញនាំគ្នាទៅសំងំក្បែរសម្បុករបស់ថ្មាតកាលបើឃើញវាយួរសាច់ហើរមកដល់សំបុកពួកគេក៏នាំគ្នាស្រែកបង្អើលរួចបេះយកគ្រាប់ពេជ្រពីក្នុងដុំសាច់នោះគឺមានតែវិធីម្យ៉ាងនេះគត់ដែលអាចយកពេជ្រចេញពីជ្រលងភ្នំដ៏ជ្រៅនេះបានស៊ីនបាតមានសង្ឃឹមឡើងវិញហើយនឹកថាបើមិនស្លាប់ដោយសារអត់បាយក៏ត្រូវពោះលេបក្នុងពេលណាមួយជាមិនខានគាត់បានផុសនៅគំនិតថ្មីរួចរើសគ្រាប់ពេជ្រធំធំច្រកពេញថងស្បែកដែលបានដាក់ស្បៀងមកជ្រើសយកដុំសាច់រៀងត្រវែងមួយដុំរុំជុំវិញខ្លួនដោយក្រណាត់ឆ្នូតក្បាលរបស់គាត់ហើយបន្លំរូបរាងជាដុំសាច់ដេកផ្កាប់លើដីក្របួយថងពេជ្រចងយ៉ាងជាប់នឹងចង្កេះពេលនោះក៏លេចថ្មធំធំហើរមកដល់មែនថ្មមួយដែលធំជាងគេបានឆាបស៊ីនបាតយួរផុតពីដីហើរឡើងទៅដល់កំពូលភ្នំដ៏ខ្ពស់ភ្លាមនោះក៏ឮសំឡេងមនុស្សលាន់ត្រហឹងអើងកងគឺពពួកឈ្មួញស្រែកបង្អើថ្មាតដែលវាយួរឡើងពីបាតជ្រលងថ្មាតដែលធំជាងគេនោះផ្អើលស្ទុះហើរចោលសម្បុកបាត់ហើយក៏លេចចេញបរោះម្នាក់រត់មកដល់តែគាត់បានបើកភ្នែកក្រឡង់ពេលដែលសម្លឹងឃើញស៊ីនបាតបន្ទាប់ពីភ្ញាក់ផ្អើលហើយបរោះនោះក៏បានចោលប្រកាន់ថាស៊ីនបាតមានគំនិតអាក្រក់ចង់បានពេជ្ររបស់គាត់ទៅវិញស៊ីនបាតក៏បានបកស្រាយពន្យល់ដោយភាពទន់ភ្លន់ទៅកាន់បុរសនោះវិញឈ្មួញឯទៀតក៏រត់ឈូឆរមកមើលស៊ីនបាតបានស្រាយថងពេជ្រដែលគាត់យកពីបាតជ្រលងឲ្យបុរសនោះមើលហើយស៊ីនបាតក៏បានរាយរាប់ពីការប្រថុយប្រថាននៅលើកោះរហូតដល់ជ្រលងភ្នំនោះទើបពួកគេបើកភ្នែកធំធំសរសើរសំណាងរបស់គាត់អ្នកខ្លះនិយាយថារស់មួយជីវិតហើយមិនដែលឃើញដុំពេជ្រធំធំដល់ម្លឹងទេស៊ីនបាតឲ្យបុរសម្ចាស់សម្បុកថ្មាតដែលយួរគាត់ពីបាតជ្រលងរើសយកពេជ្រតាមតម្រូវការពីព្រោះឈ្មួញម្នាក់ៗគេប្រកាន់យកសម្បុកមួយមួយជាកម្មសិទ្ធិសម្រាប់ទទួលយកពេជ្រពីដុំសាច់ដែលបានទម្លាក់ទៅបាតជ្រោះនោះប៉ុន្តែបុរសនោះយកតែមួយដុំគត់ហើយដុំតូចល្មមទៀតស៊ីនបាតទឿនឲ្យគាត់យកទៅប្រមាណដុំទៀតតែគាត់ក្រវីក្បាលថាគ្រាន់តែជាដុំនេះមួយគឺវាគ្រប់គ្រាន់សម្រាប់គាត់ទៅហើយគឺលែងធ្វើឲ្យគាត់វេទនាមកផ្សងព្រេងនៅសម្បុកថ្មាតនេះទៀតហើយយប់នោះស៊ីនបាតដេកស្នាក់នៅជាមួយពួកក្រុមឈ្មួញសបាយអណ្ដែតត្រសែត
ដោយខ្លួនបានឆ្លងផុតពីគ្រោះមរណៈគួរឲ្យតក់ស្លុតដោយកំពុងដើរចេញពីពិភពសុបិនដ៏អាក្រក់មួយស៊ីនបាទនិងពួកឈ្មួញក៏បាននាំគ្នាចាក់ចេញពីកំពូលភ្នំត្រឡប់ទៅកាន់ភូមិស្រុកវិញគេបានដើរកាត់វាលចូលព្រៃតាមជើងភ្នំដើមឈើខ្ពស់ៗហើយប្រទះពស់ធំធំពេលមកដល់កំពង់ផែពួកគេក៏នាំគ្នាចុះសំពៅសំដៅមកទីក្រុងប៉ាល់សូរ៉ាវិញហើយនៅតាមផ្លូវស៊ីនបាទបានយកពេជ្រទៅដោះដូរយកវត្ថុខ្លះៗដែលមានតម្លៃហើយលក់អីវ៉ាន់បានចំណេញច្រើនឥតគណនាតែគេមិនភ្លេចពីការធ្វើបុណ្យដាក់ទានឲ្យមនុស្សក្រីក្រនោះឡើយហើយចំពោះទ្រព្យដែលនៅសេសសល់ទាំងប៉ុន្មានស៊ីនបាទក៏សំចៃទុកនិងប្រើប្រាស់ចាយវាយតាមតម្រូវការការនិទានអំពីដំណើរសមុទ្រលើកទី2របស់ស៊ីនបាទបានបញ្ចប់នៅពេលនេះគេក៏បាននិយាយទៅកាន់ភ្ញៀវទាំងអស់ថាណែបងប្អូនទាំងអស់គ្នានេះហើយគឺជារឿងដែលគួរឲ្យភ្ញាក់ផ្អើលនិងគ្រោះថ្នាក់បំផុតនៅដំណើរកំសាន្តលើសមុទ្រលើកទី2របស់ខ្ញុំខ្ញុំគិតថានឹងមិនមានជីវិតមកឈរនៅទីនេះផងប៉ុន្តែវាជាភពព្រេងវិសារបស់ខ្ញុំអញ្ចឹងបងប្អូនអាចត្រឡប់ទៅផ្ទះវិញបានថ្ងៃក្រោយខ្ញុំសូមអញ្ជើញបងប្អូនមកស្ដាប់ដំណើរកំសាន្តលើកទី3តាមសមុទ្ររបស់ខ្ញុំម្ដងទៀតណាបងប្អូនហើយកុំភ្លេចអញ្ជើញចូលរួមទាំងអស់គ្នាផងភ្ញៀវទាំងអស់ក៏បានបញ្ចប់កម្មវិធីហើយដើរត្រឡប់ទៅផ្ទះវិញរៀងៗខ្លួននៅពេលនោះ